Đây bong bồn chẳng chụp niềm đong tiết chỉ mùi năng video mấy tam sản phẩm po bong bồn nói đã promotion bật thêm tiết của cặp tay nhà toàn nè chẳng sáng đi mơ tay nhà toàn nó bong nè chẳng pe ní màu xanh ấy dương phơ tờ lơ tập hết cho lên cho trang mai nó chỉ nôn bay crop bong bồn nè bà hay bật thêm mê pi crop tiết của bong bồn dương tay nhà toàn sau xong sản phẩm po ấy promotion bật thêm chẳng ngàyนี้ខ្ញុំនឹងប្រម៉ូសិនបន្ថែមឲ្យបងប្អូនណាចឹងយើងមានតែប៉ុណ្្នឹងទេហើយខ្ញុំឡើងមានអីប្រម៉ូសិនហើយអានេះសិតតែរបស់ទុកលេងចូលឆ្នាំខ្មែរខ្លួនឯងទេណាចឹងដើម្បីបំពេញសំណងបងប្អូនសុខចិត្តដាក់ឲ្យបងប្អូនយកទៅលេងចុះចឹងបងប្អូនទិញអត់តាន់យើងមានតែប៉ុណ្្នឹងទេណាបងប្អូនណាបាទអញ្ចឹងអាទី1នេះប្រភេទឡាយសៀវគុយបាបងប្អូនណាបាទក្រហមជើងសាន់គីឡូ28យើងខ្ញុំជុលឈ្នះម្ដងហើយបងប្អូនណានេះមានវីដេអូជុលណាវីដេអូយើងជុលហើយហ្នឹងណាបាទនេះយើងមានតែម្ដងទឹមជុលបានម្ដងទេបាទគីឡូ28គុយបាឡាយសៀវណាគុយបាឡាយសៀវគីឡូ28ជុលឈ្នះម្ដងអញ្ចឹងគីឡូវា28អញ្ចឹងបងប្អូនចង់បានយកទៅលេងចូលឆ្នាំខ្មែរអាចយកទៅថែលេងបានបងប្អូនណាហើយយើងមានវីដេអូជុលបាទក្រហមជើងសាន់បាទគីឡូ28ណាបាទនេះឆេះបាទឆេះនេះប្រភេទឡាយសៀវអាមេរិកបាទសៀវអាមេរិកបងប្អូនណាឆេះនេះសៀវអាមេរិកថ្មីទេណាបងប្អូនណាជាបងប្អូននេះមន់ថ្មីទេបាទមន់ថ្មីអញ្ចឹងយកទៅបងប្អូនអាចយកទៅថែលេងបានបាទឆេះនេះឡាយសៀវអាមេរិកបាទឡាយសៀវអាមេរិកបងប្អូនណាបាទអានេះថ្មីទេអត់ដែលជុលទេហ្នឹងហើយខ្ញុំសិតត្រៀមទុកសម្រាប់លេងយើងចូលឆ្នាំហ្នឹងដែរណាតែឥឡូវដាក់ប្រម៉ូសិនណាបងប្អូនចុះទុកឲ្យបងប្អូនយកទៅលេងចុះណាបាទគីឡូ26ឡាយសៀវអាមេរិកនេះបងប្អូនណាបាទឡាយសៀវអាមេរិកឆេះបាទអញ្ចឹងបងប្អូនអាចមើលបានណាហើយសូត្រតាន់បានមុនគេណាបងប្អូនណាគីឡូ26បាទអាមេរិកឡាយសៀវបាទសម្បល់ឆេះមន់ថ្មីបាទនេះអានេះយើងមិនបាច់មើលទេអានេះយើងប្រម៉ូសិនដាក់ឲ្យបងប្អូនមើលហើយតែអត់តាន់មានអ្នកយកណាបាទអញ្ចឹងមួយនេះសៀវជុំផនសៀវជុំផននេះខ្ញុំជុលហើយម្ដងហើយបងប្អូនណាប៉ុន្តែជុលហើយម្ដងហ្នឹងយើងអត់បានថតវីដេអូទេហើយជុលលើកទី2បានជុលដែរប៉ុន្តែចាប់ដើមពាក់ផ្លែមកនាំគ្នាបែកផ្លូវអត់បានជុលវាស្មើនឹងអត់ជុលហើយណាហ្នឹងហើយយើងគិតទៅយើងជុលតែម្ដងទេបាទប៉ុន្តែអត់មានវីដេអូជុលទេអានេះគីឡូ24កន្លះកាលខ្ញុំជុលគីឡូវា27ឥឡូវវាស្រកអស់2ខាំកន្លះ24កន្លះស្រកអស់2ខាំកន្លះបងប្អូនយកទៅថែលេងបានណាថែពីឥឡូវហ្នឹងទៅចូលធុងថែទៅបងប្អូនយកទៅលេងបាន27ចាំយកទៅវាជុលមុនហ្នឹងគីឡូ27ណាអានេះសៀវជុំផនណាសៀវជុំផនអានេះបងប្អូនអាចដឹងថាមើលទៅអានេះប្អូនមុនរបស់ខ្ញុំឈ្នះ3ដងហើយខ្ញុំជុលថែមឈ្នះ5ដងហ្នឹងអាមេអំបៅមុនណាខ្ញុំប្រម៉ូសិនវគ្គមុនណាប្អូនអាហ្នឹងបាទប្អូនមេអំបៅហ្នឹងឡាយសៀវជុំផនអានេះគីឡូ24គីឡូ24កន្លះប៉ុន្តែគីឡូជាក់ស្ដែងចេញប្រយុទ្ធហ្មងគឺគីឡូ27អញ្ចឹងបងប្អូនយកទៅថែ27ចាំបងប្អូនជុលបាទអញ្ចឹងប្រភេទដែលមានដាក់ចូលឆ្នាំមានតែ3គ្រាប់ហ្នឹងទេបងប្អូនណាហើយអានេះយើងឈ្នះម្ដងប៉ុន្តែយើងមានបានថតវីដេអូទេបាទហើយឈ្នះមិនមែនឈ្នះកាស៊ីណូទេបងប្អូនណាយើងឈ្នះជុលតាមភូមិទេជុលស្រូវតិចដែរទេស្រូវ50ម៉ឺន60ម៉ឺនទេបាទអញ្ចឹងយើងចូលដល់មេម្ដងបងប្អូនណានេះមេស្វាយខេសូបាទខេសូកាត់ជាមួយសៀវមេនេះខេសូកាត់ជាមួយសៀវ4ខែមេ4ខែណាខេសូសៀវបងប្អូនណាខេសូសៀវមេនេះខេសូសៀវ4ខែបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនដែលខមមិនថាទិញអត់បានតាន់ទិញអត់តាន់គេមេណាប្រភេទមេឥឡូវខ្ញុំដាក់មេឲ្យ2គ្រាប់ទៀត
bà mê ní khê sô siêu ở dụ buôn khai bằng vốn á bà năng mê ní của màu xanh cứ đập ra mơn bằng vốn á mê tờ lại dương của màu xanh đập ra mơn tờ đại lên bằng vốn á buôn khai gặp phần nắng này anh ấy khê số cắt mùi siêu bà chẳng ní mê bà to tiết bà anh ấy mê ní khê số chung phòn bằng vốn á bà tích mê ní pram khai khê số chung phòn bằng vốn khê số chung phòn bà bong ôn trong bán khê sô chung phón ảnh mơ mấy ní bán là dụ pram khai bong ôn á khê sô chung phón chẳng bong ôn tinh nhỏ toàn nú mơ ở rù ròn tích nhưng miền đã pi crop năng tiệt tế ở hỏi nè bong ôn á dương miền ta bảo phê đã bay khai dương miền tràn bong ôn á bay khai dương miền tràn phần là dương dụ buôn khai tới lươn này là màn này giờ ta tập pi khai rô po ngay bà hà ní mạch mơ tới bong ôn nó bà ní vừa chung đã màu xanh lực môn một đòn hai pi đòn ấy còn ôn khơi không có màu xanh này nó về tập lại với tập pramơn đôi kia thế này khi sâu cùi ba chung phòn cùi ba cả hòm smart này bà chẳng dân miền tập phần năng bằng ôn đó bà con trai chấm riệp lia chụp nên ở video cào năm cào tiền đó dân của màu xanh chập trầm năng bằng ôn đó ní của màu xanh là thị bấy sầm rạp hai bon đôi cây mai cây này chết rồi